តែស្គីចុនជាទីគោរពនាយករដ្ឋមន្ត្រីប្រទេសហៃទីលោកអារៀលហេនរីបានរួចផុតពីការប៉ុនប៉ងធ្វើឃាតនៅក្បែរព្រះវិហារមួយកន្លែងគោបញ្ជាក់ថាការប៉ុនប៉ងធ្វើឃាតនេះត្រូវបានធ្វើឡើងនៅក្នុងឱកាសដែលលោកអារៀលហេនរីនិងមន្ត្រីអមដំណើរបានចូលរួមក្នុងពិធីជួបជុំដ៏ធំមួយដើម្បីអបអរខួបឆ្នាំទី250នៃការទទួលបានឯករាជ្យរបស់ប្រទេសហៃទី ការប៉ុនប៉ងធ្វើឃាតនាយករដ្ឋមន្ត្រីហៃទីលោកអារៀលហេនរីនៅក្បែរព្រះវិហារមួយកន្លែងក្នុងទីក្រុងហ្គូណេសភៀកខាងជើងប្រទេសបានទទួលបរាជ័យទៅវិញនៅថ្ងៃអាទិត្យទី2ខែមករាពេលវេលានៅហៃទីនេះបើតាមការចេញផ្សាយដោយសារព័ត៌មានចិនស៊ីជីធានរាជសារថ្ងៃច័ន្ទទី3ខែមករាឆ្នាំ2022ការប៉ុនប៉ងធ្វើឃាតនេះត្រូវបានធ្វើឡើងនៅក្នុងឱកាសដែលលោកអារៀលហេនរីនិងមន្ត្រីអមដំណើរបានចូលក្នុងពិធីជួបជុំ ដ៏ធំមួយដើម្បីអបអរខួបឆ្នាំទី256នៃការទទួលបានឯករាជ្យរបស់ប្រទេសហៃទីបើតាមសារព័ត៌មានក្នុងស្រុកហៃទីខ្មាន់កំភ្លើងដែលបន្លំខ្លួនជាប្រជាជនធម្មតាបានបើកការបាញ់រះទៅលើលោកនាយករដ្ឋមន្ត្រីប៉ុន្តែមិនបានបង្កឲ្យលោករងរបួសឬប៉ះពាល់ដល់អាយុជីវិតឡើយប៉ុន្តែមនុស្សម្នាក់ត្រូវបានប៉ូលីសបាញ់សម្លាប់និងមួយចំនួនទៀតរងរបួសក៏បញ្ជាក់ថាលោកហេនរីក៏ត្រូវបានទីភ្នាក់ងារចារកម្មជាតិណែនាំ ឲ្យលោកចៅកំរងទៅចូលរួមពិធីនៅឯព្រះវិហារទីក្រុងហ្គូណេសនោះផងដែរព្រោះតែពួកគេបានទទួលព័ត៌មានមកថាក្រុមប្រដាប់អាវុធខុសច្បាប់កំពុងមានសកម្មភាពក្នុងទីក្រុងនោះយ៉ាងណាក៏ដោយគេនៅមិនទាន់ដឹងអំពីអ្នកនៅពីក្រោយខ្នងសកម្មភាពប៉ុនប៉ងធ្វើឃាតលោកនាយករដ្ឋមន្ត្រីហៃទីខាងលើនេះឡើយខណៈការស៊ើបអង្កេតកំពុងតែប្រព្រឹត្តទៅហេតុការណ៍នេះបានកើតមានឡើងបន្ទាប់ពីប្រធានាធិបតីហៃទីលោកចូវែនែលម៉ូអ៊ីស
7ខែកក្កដាឆ្នាំ2021បរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ